ទស្សនវិជ្ជាជាទីមេត្រីងារមកទទួលជ្រាបព័ត៌មានកីឡាជាតិពាក់ព័ន្ធទៅនឹងក្លឹបនាការវើលដែលស្ថិតនៅក្នុងលីកកំពូលកម្ពុជាបានតែងតាំងលោកជូសអាល់វេសដែលធ្លាប់ដឹកនាំក្លឹបធំៗនៅថៃជានាយកបច្ចេកទេសរបស់ក្លឹបបានប្រកាសតែងតាំងគ្រូបង្វឹកសញ្ជាតិប្រេស៊ីលលោកជូនអាល់វេសបឺហ្គាសដែលធ្លាប់ដឹកនាំក្លឹបធំៗជាច្រើននៅលីកកំពូលថៃគឺជានាយកបច្ចេកទេសរបស់ខ្លួនដើម្បីរួមចំណែកពង្រឹងក្បាលម៉ាស
ដែលបានបញ្ជាក់លើបណ្ដាញសង្គមរបស់ខ្លួនថាក្នុងនាមនាយកបច្ចេកទេសលោកឆសអាលវេសបាហ្កាសមានតួនាទីត្រួតពិនិត្យមើលទៅលើសាលាបាល់ទាត់នាកាវលកំពុងស្ពឺក៏ដូចជាផ្ដល់ការអប់រំដល់គ្រូបង្វឹកទាំងអស់របស់ក្លឹបនាកាវលរួមទាំងគ្រូបង្គោលលោកមាសចនាផងដែរ នេះគឺជាលើកដំបូងហើយដែលបុរសវ័យ62ឆ្នាំខាងលើបានមកប្រកបអាជីពនៅកម្ពុជាបន្ទាប់ពីលោកចំណាយពេលជាង20 បួនឆ្នាំក្នុងការបង្វឹកក្រុមយុវជននិងក្រុមធំនៅប្រទេសប្រេស៊ីលចិនមីយ៉ាន់ម៉ាពិសេសប្រទេសថៃលោកធ្លាប់ដឹកនាំក្រុមធំៗជាច្រើនរួមមានក្លឹបធូប៉ាកូម៉ូណូប៉ូលីបូរីរ៉ាំយូណៃតេដរ៉ាស់ប្រាឆាប៊ីប៊ីស៊ីយូអេហ្វស៊ីប៉ូលីសទ្រូភីធីធីរ៉ាយ៉ុងនិងចុងក្រោយលោកបានដឹកនាំក្លឹប
มัยกาลนี้บานทัวออยเนี่ยคอมโทรมีการพยายามเอาจิคลังตบัดกาลปีทมัยทมัยนาคาเวิร์ดเติบนอมโจกลากอมีนบอดพิศาจิจานหมกปงเริงกรมเนรเดกาทมัยรูมีนกลากอตังสุเพะปิสุวรรณไคเมรินนบตุลาเนนสุธิรสนึ่งสมอื่นปีดาวจีดำ